ទស្សនិកជនជាទីមេត្រីសហរដ្ឋអាមេរិកបានប្រើប្រាស់យន្តហោះចម្បាំងដើម្បីចាប់យករលកសញ្ញានៃប្រព័ន្ធមីស៊ីល S-400 នៅស៊េរីខណៈដែលរុស្ស៊ីកំពុងតែត្រៀមបំពាក់ S-500 គូជំរាបផងដែរថាប្រព័ន្ធមីស៊ីល S-500 ត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមធ្វើប្រតិបត្តិការដោយយោធារុស្ស៊ីនៅឆ្នាំ2020ខាងមុខនេះលោកយូរីស៊ីនិកដែលជាអាកាសយានិកម្នាក់បានអះអាងថាយន្តហោះស៊ើបការ P8 Poseidon របស់អាមេរិកដែលហោះហើរនៅក្បែរដែនដីរបស់ប្រទេសស៊ីរីចាប់បានរលកសញ្ញាប្រេកង់ធ្វើប្រតិបត្តិការរបស់ប្រព័ន្ធមីស៊ីលរុស្ស៊ី F400 ដែលស្ថិតនៅបន្ទាយទ័ពអាកាសរុស្ស៊ី Hamaimi នៅក្នុងប្រទេសស៊ីរីនេះបញ្យងតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មាន Sputnik នៅថ្ងៃប្រហ័សទី19ខែធ្នូឆ្នាំ2019ទោះបីជាបែបនេះក្តីយោងតាមអាកាសយានិករុស្ស៊ីខាងលើយោធាអាមេរិកនៅតែត្រូវការរិះរកវិធីដើម្បីបកប្រែទិន្នន័យទាំងអស់នេះទើបអាចយកពួកវាទៅប្រើការបានលោកស៊ីដនីបានគូបញ្ជាក់យ៉ាងដូចនេះថាឥឡូវពួកគេត្រូវការបកប្រែកូដនៃប្រព័ន្ធមីស៊ីល F400 របស់យើងដែលកំពុងធ្វើប្រតិបត្តិការនៅស៊ីរីពួកគេកំពុងព្យាយាមស្ទាបស្ទង់សមត្ថភាពប្រព័ន្ធការពារដែនអាកាសរបស់យើងតាមរយៈការឆ្លូបការពីលើផ្ទៃអាកាសលោកស៊ីនិកបានបន្តថានៅពេលដែលអាមេរិកអាចបំបែកកូដដែលប្រើដោយប្រព័ន្ធ S400 បាននោះពួកគេនឹងអាចមានលទ្ធភាពចូលអុកឡុកប្រព័ន្ធប្រតិបត្តិការរបស់ F400 ដូចជាធ្វើឲ្យប្រព័ន្ធរ៉ាដាគាំងដំណើរការឬក៏ឲ្យ F400 មើលឃើញយន្តហោះដែលតាមពិតមិនមានវត្តមានក៏ដោយយ៉ាងណាមិញវាមិនច្បាស់នោះទេថាប្រព័ន្ធ F400 ទាំងអស់ប្រើប្រេកង់ដូចគ្នាឬក៏យ៉ាងណាឡើយប្រព័ន្ធមីស៊ីល F400 ត្រូវបានរុស្ស៊ីដាក់ពង្រាយនៅស៊ីរីកាលពីឆ្នាំ2015ហើយបានការពារមូលដ្ឋានទ័ពអាកាសរុស្ស៊ី Hamaimi នៅទីនោះរហូតមកដល់សប្តាហ៍នេះគូជំរាបផងដែរថាប្រព័ន្ធមីស៊ីលការពារដែនអាកាស F500 ដែលចំនួនថ្មីបំផុតរបស់រុស្ស៊ីវិញគឺប្រើប្រាស់ប្រព័ន្ធរ៉ាដាផ្សេងខុសពីប្រព័ន្ធ F400 ដូច្នេះពួកវាក៏ប្រើប្រាស់ប្រេកង់ធ្វើប្រតិបត្តិការខុសពីប្រព័ន្ធការពារដែនអាកាសចាស់ៗដែរប្រព័ន្ធ F500 ត្រូវគេរំពឹងថានឹងចាប់ផ្ដើមធ្វើប្រតិបត្តិការដោយយោធារុស្ស៊ីនៅឆ្នាំ2020ខាងមុខនេះលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុបណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង